กระทรวงสุขาภิบาลនៅថ្ងៃទី23ខែសីហាឆ្នាំ2021បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ-19ថ្មីចំនួន 318អ្នកកត្រឹមថ្ងៃទី23ខែសីហាឆ្នាំ2021កម្ពុជារកឃើញអ្នកឆ្លងកូវីដ-19សរុបចំនួន 68,518អ្នកស្លាប់សរុបចំនួន 1,808អ្នក កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ